ទេតែយកកំតិចពួកនោះឯងចោលទេបាទហើយហូបអរសុំបានសុខភាពសេនាគជនបេតាជួយแชร์ជួយបានទៀតបាទគាត់ជួយចែកឲ្យឥឡូវគាត់ឥឡូវយើងចង់ជួយជាមួយគាត់ទៅជួយបានបាទគាត់មានអវ័យដើម្បីផ្សារបងឆាយផ្សារបានហើយបាទព័ត៌មានរបស់ខាងនេះគាត់មានអវ័យផ្សារបានលោកអាចទទួលយកបានគ្រប់ចំនួនទាំងអស់ដើមជាថាបានសំខាន់មកចាប់ផ្ដើមជាដីរបស់ជាហៅថាដាក់អត់ដល់មន្ត្រីលោកអនមីឆ្នាំ81មកគាត់បានទទួលផល 100% នេះតាមតែគួរអញ្ចឹងបានលេខថ្នាក់ដឹកនាំជាតិយើងនឹងវាអយុត្តិធម៌នឹងធម៌បាទទួលនេះធំឆាយពីជួយនេះមួយហើយលោកអាចដល់ឲ្យគេគេហៅថាគ្រប់ចំនួនដើម្បីគេហៅថាគាត់មានបញ្ហាប៉ុន្តែបើបញ្ជារៀសក្រសបានទទួលផល 100%លោកឯងក្លន់យកបាក់តាចាប់ដើមបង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 អីគេចាប់ដើមបាទលោកអង្ការជំរាបសួរប្រិមិត្តទូរិជនជាទីមេត្រីដែលកំពុងបាទទេសនាកាត់ផ្សាយផ្ទាល់របស់ពេលនេះបាទមុនជាមួយនឹងអង្គភាពបាជីច្រើនក្នុងដែរនៅទីនេះបាទជាបរិវត្តក្នុងក្រុមដំណាំវិញភាសាបាទបានៀបចំធ្វើសន្និសិទភាសាព័ត៌មានបាទសម្ដែងការមិនពេញចិត្តជាមួយនឹងអញ្ញាតែបានធ្វើឲ្យឆែកឆ្នៃលោកដោយមិនគាត់បានតម្រូវទៅតាមការស្នើសុំរបស់បងប្អូនជំរាត់បាទប្រិមត្តទូរិជនបន្តិចទៀតលោកអ្នកនឹងបានស្នើផុតជាបានគុំប្រពោបាទរួមជាមួយនឹងក្រុមប្រសាទរបស់លោកបាទហើយយើងនឹងប្រគល់ទួលនីតិនេះទៅឲ្យលោកវិរៈបាទលោកវិរៈបាទសូមជួយបាទបាទអរគុណបាទបាទសូមជម្រាបជូនបាទបាទបាទកម្មវិធីបរិជ្ឆាហើយបាទទីសំឡងអរិយបងទៅណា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 គឺលោកដឹងតែខ្ញុំទៀងទាឲ្យទៀងទាធៀបថាបើសិនតែលោកយកដីប្រជារាឲ្យប្រជារាទៅណាវត្តលោកឬមួយវាំងលោកកំភ្លឺកន្លែងនោះមួយទៀតណាប្រាប់ថាបើកំភ្លឺមកណាលោកប្រាប់ថាណែលោកឯងគឺយកដីឲ្យឡើយទៅវត្តលោកទៅណាមានចាក់ដីកន្លែងណាក៏បានដែរទេណាបើដល់អសន្នអាហ្នឹងក៏ខ្ញុំទៅត្រូវចាក់ដីដែរណាប៉ុន្តែលោកជាអ្នកគេហៅថារៀងរដ្ឋាភិបាលជាចាក់ដឹកនាំយកត្រូវដឹងពីអវ័យដែលគេហៅថាកប3មិនកប3ទៅលើសង្គមហើយអវ័យដែលកប3មិនកប3ទៅលើប្រជារាស្ត្រខ្មែរដែលខំអភិវឌ្ឍលោកឃើញទេអវ័យដែលប្រជារាស្ត្រខំសន្សំមួយកាក់មួយសេនដើម្បីគេហៅថាកសាងនេះលំនៅឋានកសាងកន្លែងគេហៅថាប្រកបអាជីវកម្មមកដល់ពេលនេះលោកយកកម្លាំងបរុសរើបំតិចបំផ្លាញមកគេអស់ជនសោយលោកគ្មានការមកចរចាថានេះបងឯងនេះយកដីនេះចេះចេះទៅលោកឯងយកដីកន្លែងនេះទៅដីរបស់លោកឯងហើយប៉ុន្តែអនុសល់នេះខ្ញុំបានយកទៅលក់ដើម្បីយកទៅតែពួកគេឆ្នោតស៊ីហើយហេពួកកូនខ្ញុំត្រូវការលុយដើម្បីតែពួកគេឆ្នោតយកទៅសាលារៀនណែអាហ្នឹងនឹងប្រាប់អញ្ចឹងមកទេប៉ុន្តែលោកឯងអត់មានប្រាប់ទេលោកធ្វើចេះតែធ្វើបំផ្លាញធនធានគេទៅភ្លើធ្វើណែលោកអត់មានខ្វល់ទេប៉ុន្តែបបរបស់លោកវិញកុំថានេះតាម50រៀលលុយខ្មែរហ្នឹងក៏លោកមានការគេហៅថា
កំឡាំងធ្វើបាបគេដែរទេអ៊ំសុំឯកសារទៅនោះទេទីព្រោះអីអ្វីដែលនេះគឺលោកធ្វើបានល្អណាស់អញ្ចឹងខ្ញុំបាទសុំសំណូមពរទៅសម្ដេចកលាហោមសម្ដេចតេជោណែលោកអបៈជាសភារាទៅក្នុងស្ថាប័នផ្នែកជាតិទាំងអស់សូមឲ្យលោកបើកភ្នែកឲ្យធំធំពិចារណាពីរឿងកាហោថាថ្នាក់ក្រមជាតិដែលប្រើអំពើយុទ្ធអយុត្តិធម៌ចំពោះប្រជារាស្ត្រលោកមានឃើញទេលោកមានទាត់ឃើញទេបង្ហាញ Facebook ប្រមាណសាយលោកមានអាចមានវិធានការខ្លះទេដើម្បីកាហោថាជួយប្រជារាស្ត្រដែលកំពុងតែយំស្រែកណែទៀមតោទៀមទាយុទ្ធសិទ្ធិសេរីភាពនឹងក្នុងការកែអោថាត្រឹមត្រូវដោយយុត្តិធម៌លោកអត់មានធ្វើទេលោកចេះធ្វើណាស់លោកចេះធ្វើណាស់ដើម្បីកែអោថាប្លន់ដីរាណែហើយមិនមែនតែប្លន់ដីនេះទេគឺតាមពីមុនខ្ញុំបាទគ្រាន់តែប្រជារាខ្ញុំគ្រាន់តែលើថាប្លន់ដីនៅជួរជើងភ្នំដងរែកប្លន់ដីជួរភ្នំកវ៉ាញប្លន់ដីនៅតាមជាជ័យភូមិនេះចឹងណាខ្ញុំលើប៉ុន្តែខ្ញុំក៏មិនមានចំណាប់អារម្មណ៍ដែរប៉ុន្តែដល់ថ្ងៃនេះប្រហែលជាជើងភ្នំអូអាលីហើយមកចាប់លេខដៃទីក្រុងហើយណាហើយទីក្រុងបើសិនជាកាន់អសល់បឹងនោះមិនសូវជាអើពើប្រមាណទេបាទឥឡូវបឹងភ្នំអូអាលីទៅហើយអញ្ចឹងនីតិវិធីមួយយ៉ាងដែលត្រូវតែធ្វើត្រូវតែផ្លត់ដៃរៀណាហើយដល់ខ្ញុំជឿថាបើបើសិនជាអត់ដៃរៀទៅលោកឯងផ្លត់ហើយប្រហែលជាវត្តលោកអាចចូលបានអាចចូលបានអាចចូលវត្តលោកបានព្រោះវាដៃរៀអស់ទៀតហើយណាមិនចឹងទេអាចប្លន់ដល់វត្តលោកព្រោះវត្តលោកក៏មិនធំមានកលផ្សារដែរទេអានោះខ្ញុំជឿចឹងដែរអញ្ចឹងមតិនេះខ្ញុំចង់បានមតិមហាជនមតិសាធារណៈប្រជារាស្ត្រក្នុងប្រទេសខ្មែរលោកវិនិច្ឆ័យឡើងសៀនេះចែកឲ្យពេញទៅផ្ទៃប្រទេសទៅណាអ្វីដែលគេហៅថាអាញាធរដាក់ក្រមជាតិដែលគាត់កំពុងធ្វើឲ្យឆ្នាក់ជាតិมันបានអើពើពីរឿងបញ្ហាវិបត្តិណែអត់មានអើពើពីរឿងវិបត្តិណែអញ្ចឹងសូមឲ្យលោកវិនិច្ឆ័យណែมันបាច់ចាំនេះទេគុំលោកថាគុំថានេះរឿងនេះជារឿងអីចេះដីអីចេះដីរត់ដីបឹងដីអីណែដីបឹងពិតប្រកបមែនដីព្រំពេញឬដីបឹងទាំងអស់គ្នាប៉ុន្តែដីបឹងបើសិនជាចោតគេចោតឲ្យត្រឹមត្រូវលក្ខណៈកុំចោតគេហើយយកអាដីបឹងនឹងយកទៅលក់ខ្លួនអាចធ្វើទៅកម្មសិទ្ធិខ្លួនឯងនឹងជាអយុត្តិធម៌បំផុតចំពោះសង្គមជឿពាក់ព័ន្ធនឹងរឿងយាធរគាត់ទៅហៅអនុវត្តរដ្ឋបាលនៅខណ្ឌសីកែវនេះពាក់ព័ន្ធនឹងដីបោះបងប្អូនប្រជាពលរដ្ឋខាងបងតើឥឡូវនេះបងមានសំណូមពរអីខ្លះទៅលើទៅដីឬអាចថាអយាធរផ្នែកទៀតក៏ដូចជាមន្ត្រីពាក់ព័ន្ធនៅក្នុងរដ្ឋាភិបាលដើម្បីជួយអន្តរាគមន៍បាទព្រោះយើងឃើញថាបានរយៈកន្លងនេះយើងឃើញមានគេហៅថាកិច្ចអន្តរាគមន៍ពីសម្ដេចតេជោហ៊ុនសែនតែនៅតែមិនបង្អង់ដៃអញ្ចឹងមកមានសំណូមពរអីបន្តទៀតណាខ្ញុំបាទមានណាសំណួរនេះល្អណាស់ដើម្បីសង្គមខ្មែរទាំងអស់គ្នាណាគឺខ្ញុំបាទគ្រួសារខ្ញុំបាទមានគ្នា8នាក់ណាគឺរស់នៅទីក្រុងភ្នំពេញគឺសន្សំកាក់សេនណែដើម្បីទិញដីដើម្បីគេហៅថាចែក1 ឡូ 1 ឡូដើម្បីគេហៅថាគ្រួសារខ្ញុំបាទសម្រាប់រស់នៅណែប៉ុន្តែចុងបញ្ចប់ប្រទេសយើងកំពុងតែអភិវឌ្ឍគឺគាត់អត់ឲ្យដីនឹងឲ្យប្រជារាស្ត្រទេគាត់យកខ្លួនគេគាត់ណែខ្ញុំជឿថាគាត់ប្រហែលជាផ្ទះអ្នកមន្ត្រីខ្លះប្រហែលជាវេលា3ក៏មានដែរទេអានឹងខ្ញុំឃើញចាក់ដែរហើយណែឡានរត់ផ្លេចប៉ុន្តែលោកសូមលោកមេត្តាអធិស្ឋានទៅ
ឲ្យទម្លែកឲ្យប្រជារាស្ត្រកាន់កាប់ផងណាឲ្យកាន់កាប់ដោយស្របស្របផងណាឲ្យប្រជារាស្ត្រខ្មែររស់នៅផងណាហើយសម្ដេចដែលចេញអនុសាសន៍មកថាឲ្យជួយដោះស្រាយដីព្រៀងបញ្ហាដែលកំពុងមានវិបត្តិនៅខណ្ឌរសៃកែវនៅភូមិទួលប៉ពេមន្ត្រីទាំងអស់គាត់អត់មានធ្វើទេគាត់អត់មាននេះទេគាត់អត់មានមកជួបប្រជារាស្ត្រមានអីទេគាត់ធ្វើនៅតែធ្វើបំពេញនៅបំពេញឧទាហរណ៍ប្រជារាស្ត្រទៅធ្វើសន្និសីទកសែតឲ្យជិតកន្លែងគុំអស័យលោកដេញលោករុញប្រជារាស្ត្រចេញខ្ញុំបាទជាអ្នកកាហៅថាផ្ដល់ចម្លើយឲ្យប្រទេសមហាជនសម្រាប់កាហៅថាវិនិច្ឆ័យទេខ្ញុំអត់មានទៅធ្វើបាបលោកឯងខ្ញុំអត់មានកាហៅថារំខានអ្វីដែលអ្វីដែលលោកឯងកំពុងអនុវត្តទេអត់ទេនៅណាអត់មានទេខ្ញុំគ្រាន់តែកាហៅថាធ្វើសន្និសីទកសែតឲ្យឃើញភាពជាក់ស្ដែងនៅក្នុងថាមន្ត្រីរាជការយើងកំពុងតែអនុវត្តកំពុងតែមានវិធានការដោតកាហៅថាប្លន់ដីរះណាម្ល៉េះឲ្យខ្ញុំអញ្ចឹងគាត់តែដេញឥឡូវមកឈរហាលថ្ងៃក្តៅក្រោមឡើងវស្សីលោកអត់ឲ្យធ្វើទេណាបាទដែលជាដីរបស់ពូបាទជាដីរបស់ខ្ញុំណាគាត់ខ្លាចគេហៅថាអ្វីដែលគេហៅថាប្រហែលជាអាចេះខ្ញុំមើលទៅប្រហែលបើតាមតកៅវិញវាឆៃលោកខ្លាចខ្លាចវាចាប់កាមេរ៉ាស្បាស់ទៅឃើញមុខណាម្ល៉េះឲ្យដើរទៅភ្នំដាក់ទៅពេលនាំគ្រួសារទៅដើរលេងទៅគេហៅថាអតំបន់ទេសចរអីទៅគេឃើញថាអានេះខលថាអានេះប្លន់ដៃរៀងណាអានោះខ្ញុំប្រហែលជាអញ្ចឹងមែនអាណាលោកពូណាសុំភ្ជាប់សំណួរមួយឃើញថានៅពេលនេះគឺអញ្ញាធរក៏ដូចជាកម្លាំងបានធ្វើការរុះរើនៅសំណងក៏ដូចជាទ្រព្យសម្បត្តិមួយចំនួនរបស់លោកពូលោកពូអាចជួយបញ្ជាក់បានទេថាតើនៅក្នុងនេះទ្រព្យសម្បត្តិរបស់លោកពូកាលនោះមានកាន់ទេបាត់បង់ហើយចុះអស់ប្រមាណហើយចំនួនដីដែលដាក់អមពីរដែលយ៉ាងនេះហើយចាមួយរយៈមកនេះគឺថាជាយូរឆ្នាំណាស់មកហើយដែរបើមានចំនួនប្រមាណហើយក្នុងការកាត់ដីនេះយើងឃើញថាអញ្ញាធរបានបែងចែកទៅឲ្យបងប្អូនប្រជាពលរដ្ឋចំនួនជាង300គ្រួសារហើយមកដល់នៅពេលនេះថាបែងចែកបាន177គ្រួសារបាទប៉ុន្តែរយៈពេលប្រមាណថ្ងៃមកនេះគឺហាក់ដូចជាអត់ទាន់ឃើញថាមានប្រជាពលរដ្ឋណានោះទេតើការបែងចែកនេះគេជាពលរដ្ឋនៅក្នុងបត់ណាហើយជាប្រជាពលរដ្ឋប៉ិតប្រកាសឬក៏យ៉ាងម៉េចដែរលោកពូអាចជួយបញ្ជាក់ដោយសារតែខ្ញុំឃើញថាមួយរយៈមកនេះខ្ញុំក៏ព្យាយាមចុះយកព័ត៌មានទីបានបាទអឺខ្ញុំបាទសុំចម្លើយឆ្លើយនឹងកូនពៅដែលពីរឿងសំណួរដែរនេះក៏ល្អដែរដែរពីរឿងបញ្ហាថាសង្គមទាំងអស់គ្នាណាហើយយើងជាធនធានហ្នឹងគឺសុំសរសើរសុំសរសើរធនធានយើងដែលគេហៅថាអ្វីដែលក្លាហានជួយសង្គមទាំងអស់គ្នាគឺផ្សារព័ត៌មានសម្រាប់តែជួយសង្គមទេណាបាទ You are rock that line Divide subdivide itIt can pay by pay and sell about 500,000 dollars every piece of the land. Answer please government. And please United Nations and help Cambodia to solve about the problem of Cambodia today. Pay by pay and sell. They rob right now. They do it. They do military about $300 to acting to beat the old people. That time, the battery is paid by Cambodia people. The people Cambodia pay them to help Cambodia people too. But they not do anything. They just...They just come, they have a lot of muscle, they come to rob the land of Cambodia people, right? The generation, Excellency, they not come to rob, they